រដ្ឋាភិបាលអូស្ត្រាលីបានអនុម័តឲ្យលើវ៉ាក់សាំងកូវីដ -19 ដែលអភិវឌ្ឍរួមគ្នាដោយក្រុមហ៊ុនអាមេរិក Pfizer និងក្រុមហ៊ុនអាល្លឺម៉ង់ BioNTech សម្រាប់ការពរប្រសក្រមនីតិវិធីធម្មតាដែលនេះបានធ្វើឲ្យអូស្ត្រាលីក្លាយទៅជាប្រទេសមួយដែលនៅក្នុងចំណោមប្រទេសដំបូងគេដែលទទួលព្រមអនុម័តពេញលេញគ្រប់ជ្រុងជ្រោយលើវ៉ាក់សាំងនេះនេះបតាមការបញ្ជាក់ដឹងពីនយោបាយរដ្ឋមន្ត្រីអូស្ត្រាលីដកស្រង់ដោយសារព័ត៌មាន CNA នៅថ្ងៃច័ន្ទទី25ខែមករាឆ្នាំ2021នយោបាយរដ្ឋមន្ត្រីអូស្ត្រាលីបានដឹងទៀតថា វ៉ាក់សាំងកូវីដ -19 របស់ក្រុមហ៊ុន Pfizer BioNTech នឹងអនុញ្ញាតឲ្យប្រើប្រាស់លើប្រជាពលរដ្ឋអូស្ត្រាលីមានវ័យ16ឆ្នាំឡើងទៅចំណែកឯការចាក់វ៉ាក់សាំងលើក្រុមមនុស្សមានអតិភាពត្រូវបានគេរំពឹងថានឹងចាប់ផ្តើមនៅចុងខែគຸមខែខាងមុខនេះដោយអាជ្ញាធរនឹងចាក់វ៉ាក់សាំងឲ្យបាន80000ដូសនៅក្នុងមួយសប្តាហ៍គបិយជិះផងបានថាបើតាមគេហទំព័រ Worldometer អូស្ត្រាលីមានអ្នកឆ្លងចំនួន285766នាក់ក្នុងនោះស្លាប់ចំនួន909នាក់នឹងជាសះស្បើយឡើងវិញចំនួន2 15985ណាក់